ានសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមកដល់តំបន់ទឹកលិចបាទដោយសារទឹកជំនន់នៅបាទអូតាគីនៅតំបន់អូតាគីបាទផ្លូវជាតិលេខ5បាទនេះជាទិដ្ឋភាពទាំងស្រុងដែលខ្ញុំបានថតនៅតំបន់លិចទឹកបាទនៅម្ដុំអូតាគីយើងឃើញថាផ្លូវលេខ5ដែលកំពុងសាងសង់កសាងហ្នឹងឯងបាទយើងឃើញថាទឹកបាទលិចដាក់កណ្ដាលទៅហើយដោយសារនៅជាប់ខឿនផ្លូវកណ្ដាលបាទបើសិនជាអត់មានខឿនផ្លូវកណ្ដាលនោះទេបាទប្រហែលជានឹងទឹកបាទលិចផ្លូវនឹងទាំងអស់ហើយប៉ុន្តែបាទយើងឃើញថាកន្លែងខ្លះវាហូរទៅអត់រួចដោយសារវាមានខឿនកណ្ដាលបាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទសូមជួយទស្សនានៅទិដ្ឋភាពបាទនៅតំបន់ទឹកលិចបាទយើងឃើញថាទឹកច្រើនមែនទែនហ្នឹងឯងបាទហើយម្ដុំនេះបាទពុំសូវមានផ្ទះប្រជាជនទេបាទយើងឃើញថាមានឃ្លាំងរោងម៉ាស៊ីនស្រូវមួយបាទបាទកំពុងតែលិចបាទនៅខាងមុខនៅខាងមុខវីដេអូហ្នឹងបាទនៅខាងមុខយើងបាទហើយបងប្អូនទាំងអស់បាទបាទគាត់កំពុងបាទមកលេងនៅទឹកកន្លែងតំបន់អលិចហ្នឹងឯងបាទអញ្ចឹងបងប្អូនទាំងអស់នេះតាមដានទស្សនានៅស្ថានភាពកន្លែងនេះទាំងអស់គ្នាWe'll be right back.